វាជាកំហុសរបស់បងយើងនឹងសម្រុកចូលល្អាងបីសាយទៅកំទេចវាអរលីសូនក្រាបទូលព្រះរាជបុត្រព្រះរាជបុត្រកំទេចវាឲ្យសាបសូនឲ្យលឿនកំទេចវាទៅកណ្ដាលខែផ្សេងយើងគិតហើយថាព្រះអង្គច្បាស់ជាមកជួយព្រះនាងតេងអូនតែព្រះអង្គមកយឺតពេលទៅហើយសម្លាប់វាសូតតទៅទៀតផង
តែអត់បើយើងជីជាគ្រប់គ្រាន់នោះណាដឹងថាការជួយជីវិតនាងនឹងបងប្រុសនាងនៅថ្ងៃនោះគឺជាការធ្វើគុណឲ្យនាងទទួលទោសជាកម្មដ៏ធំធេងបែបនេះយើងមិនធ្វើទេហើយជឿអណិតឯងណាមិនព្រឺហើយមែនទេយើងស្ទើរតែមិនដឹងសោះថាយើងរួចផុតពីភ្លើងនៅរូបនោះមកយ៉ាងម៉េចព្រះអង្គកំទេចឡាងបិសាចមិនបានតែយើងក៏ដឹងថានៅក្នុងប្រកាយរុងជាកន្លែងរស់នៅរបស់បិសាចដែរក្រាបទូលនេះយើងត្រូវបាត់បង់តៃអង្គពិតមែនណាវាពិតជាងងឹតមែនតើមែនហើយដល់អាម៉ាតបានលោកអាម៉ាតហើយក៏គិតខ្លាំងណាស់គឺជុកខែក៏គិតក្រាបទូលគ្មានទីបញ្ចប់យើងមិនធ្វើទេហើយជឿអណិតអីណាស់នេះមិនព្រឺហើយមែនទេយើងស្ទើរតែមិនដឹងសោះថាយើងរួចផុតពីភ្លើងនៅរូបនោះមកយ៉ាងម៉េចព្រះអង្គកំទេចឡាងបិសាចមិនបានតែយើងក៏ដឹងថានៅក្នុងប្រកាយរុងជាកន្លែងរស់នៅរបស់បិសាចដែរក្រាបទូលនេះយើងត្រូវបាត់បង់តៃអង្គពិតមែនណាតែព្រះអង្គនៅមានព្រះរាជកុមារទៀតក្រាបទូលបុត្របុត្ររបស់យើងពេលនេះស្លាប់រស់យ៉ាងណាក៏មិនដឹងគិតទៅយើងស្អប់ខ្លួនឯងណាស់សំហើយដែលបងប្រុសរបស់នាងតាមកាប់សម្លាប់យើងដើម្បីសងសឹកឲ្យប្អូនគេមិនហើយក្រាបទូលព្រះអង្គទ្រង់មិនសង្ស័យខ្លះទេក្រាបទូលថាហេតុអីក៏បងប្រុសប្រជាយាតាញ់អត់ត្រូវបណ្ដាសាខ្លះទៅជាកពើThank you.
តែងអូនបងនឹងសងសឹកឲ្យបងអត់ទាល់តែបានជាងងឹតមែនតើមែនហើយអាម៉ាត់មែនលោកអាម៉ាត់ហើយក៏គិតខ្លាំងណាស់គឺជុកខែងងឹតក្រាបទូលជុកខែងងឹតពិតជាចំលែងមែនប្រកបជាមានកិច្ចការអ្វីនៅក្នុងជុកខែងងឹតដែលទាក់ទងនឹងព្រះអង្គវៃគុណខ្ញុំមានផែនការដើម្បីប្រងវៃគុណនិងព្រះអង្គភ័យងាមប្រកាសព្រះអង្គឡើងលោកចាញ់យ៉ាងម៉េចខ្ញុំបីសាច់ខ្មៅនិងព្រះរាជបុត្រឆាប់តូនមើលទៅក្រាបទូលតែងអូនណែណែជាណែឡែងជាងតាមរកូននិងស្វាមីរបស់យើងឡែងជួយផងអើឡែងជួយផងតែងអូនបិសាចបិសាចជួយផងកុំកុំធ្វើខ្ញុំណាកុំកុំខ្ញុំខ្លាចហើយកុំកុំអីកុំកុំអីបិសាចបិសាចជួយផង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 តែណាក៏បានដែរជួយផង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 តែណាក៏បានដែរជួយផងជួយផងជួយផងព្រះអង្គផៃញ៉ាំជួយខ្ញុំម្ចាស់ផងជួយខ្ញុំម្ចាស់ផងតែអូនទីបំផុតពួកឯងជាប់អន្ទាក់មិនឆោតរបស់យើងតតែបានតៃអូនម្ចាស់បងស
បិសាចអ្វីរីកណ៎ណាខ្ញុំនៅខាងនេះខ្ញុំក៏នៅខាងខាងនេះដែរក្មេងខ្ញុំចង់ចាំក្មេងទីមិនចង់បិសាចអ្វីរីកលែងតែជាផ្នែកបន្ទប់ក៏លន់រត់ទាំងម៉ាញ់មានចាប់ពលឺរកស្មីមកខាងនេះទៀតបាញ់ចឹងយកតែមើលទៅប្រែរីច្បន់ប្រយ័ត្នប្រកាយផងក្រាបទូលអ្នកណាអ្នកណាធ្លាប់ធំហ៊ានសាច់ចំអកអោយយើងអ្នកណាខ្ញុំនៅខាងនេះខ្ញុំក៏នៅខាងខាងនេះដែរមីអាក្មេងបើហិនអាយហិនមកសាច់ចំអកឲ្យអ្នកណាគេខ្ញុំសា
ចំអកឲ្យអ្នកទាំងអស់គ្នានឹងណាបក់លោកមានខោក្បាលតែអាចគ្មានប្រាជ្ញាតិចតោះបក់លោកមានបេះដូងតែគ្មានសតិតែស្លាប់សិនតើល្អជាងអីកុសលដែលព្រះអង្គសាសមេត្តាចិត្តដល់សត្វលោកជាបារមីទានលោកព្រះអង្គសូមអកុសលនេះជួយការពារម្ចាស់បងរបស់ខ្ញុំម្ចាស់ផងអើក្មេងពីមិនសិនមិនងៃហើយនេះបានជាឯងហ៊ានប្រហើតជាមួយនឹងចាស់ទុំកុំចែកឪពុកម្ដាយខ្ញុំណាគាត់មិនដាច់បានមកបដៅខ្ញុំទេខ្ញុំគ្នាឪពុកគ្នាម្ដាយមិនបាច់អំពើទុកអ្នកណាចែកខ្ញុំផ្ទាល់ផ្ទាល់ទេខ្ញុំក៏គ្មានឪពុកម្ដាយកុំរីករាលដាលទៅដល់ឪពុកម្ដាយខ្ញុំនេះជាវិជ្ជាតរាងកាយដែលបានរៀនមករួមកម្លាំងមានធាតុទាំង4មានដីទឹកខ្យល់ភ្លើងឬប្រតិពីប្រកបកាយជីជាមនុស្សពិសេសក្រៃមានប្រាជ្ញាឆ្លៀវឆ្លាតដោយអាវុធមានសតិមុះមុតលើអ្វីអ្វីចេះអត់ខន្តីនិងស្មោះត្រង់មិនលុបលុនមហាជូជាទូមីតនទីរបស់ព្រះកុមារគឺចេញទៅតាមរកឪពុកម្ដាយកុំភ្លេចឯសោះក្មេងនោះក្មេងនោះអាចជាណាទៅអីអាក្មេងចង្រៃប្រញ្ញាណក្រាបទូលព្រះរាជកុមារបនកើជាជឺស្រាវដល់ហើយសាវអាក្មេងប៉ិនចេះដឹងមិនចេះដឹងក៏បានមានទៅណាបាត់ហើយក្រាបទូលព្រះអង្គយើងតាមក្មេងអាចកំបាំងនោះមកក្មេងដែលអាចរស់មានជីវិតបានសូមឲ្យតែត្រូវភ្លឹងបិសាចពិតជាមិនធម្មតាទេហើយណាទៅក្រាបទូលក្មេងយើងក៏មិនដឹងដែរអ
្តីបានជាខ្ញុំធំក្លែងគ្មីម្នាក់នោះម្ល៉េះហេតុអីក៏ដូចជាប្រហែលប្រហែលម្ល៉េះឬមួយក៏ហេតុអីអាក្មេងមេរវល់នោះចេះវិជាភ្ជាប់កាយព្រោះក្មេងនោះមិនធម្មតាក្មេងដែលក្លាហានតស៊ូនឹងភាពយុត្តិធម៌គឺជាក្មេងដែលត្រូវអបអរំព្រោះបណ្ដោះមកយ៉ាងល្អតែតែមានចិត្តក្លាហានដូចជាព្រះអង្គរាជាវីរិកាដែលពីក្មេងចឹងបែរទេលោកបិសាចក្មៅតែត្រូវហើយហេតុអីក៏លោកមិនឆាប់ចាប់អាក្មេងនោះតែបងលមោផ្សីទៀតនោះជើងនឹងអើយប្តឹងប្តឹងមួយម៉ាត់ក៏ប្តឹងពីរម៉ាត់ក៏ប្តឹងសម្ដេចអ៊ំរបស់នាងសូម្បីតែនាងក៏ដឹងថាសម្ដេចអ៊ំអងពីរត់របស់នាងនោះត្រង់ជារាមិញពុកអស់ហើយគឺកំឡាក់គ្មានទីមិញចង ហេតុអីបានជាខ្ញុំធំក្លែងគ្មីម្នាក់នោះម្ល៉េះហេតុអីក៏ដូចជាប្រហែលប្រហែលម្ល៉េះឬមួយក៏ហេតុអីអាក្មេងមេរវល់នោះចេះវិជាភ្ជាប់កាយព្រោះក្មេងនោះមិនធម្មតាក្មេងដែលក្លាហានតស៊ូនឹងភាពយុត្តិធម៌គឺជាក្មេងដែលត្រូវអបអរំព្រោះបណ្ដោះមកយ៉ាងល្អតែតែមានចិត្តក្លាហានដូចជាព្រះអង្គរាជាវីរិកាដែលពីក្មេងចឹងបែរទេលោកបិសាចក្មៅតែត្រូវហើយហេតុអីក៏លោកមិនឆាប់ចាប់អាក្មេងនោះបើវះកាត់បដូរចរិតអបិដោយគ្រប់គ្រងសកត់ទុកបរើកាដោយកាលដែលលោកធ្វើចំពោះព្រះអង្គវេរិកនោះអីជ្រែកដីព្រៃព្រឹក្សារកក្មេងកំបាំងនោះឲ្យឃើញឆាប់ទៅអើយទៅអ៊ីលោកអាមាត់ចាំផងតើបែងជាខ្ញុំនឹកដល់កូន
ាប្រៀនប្រដៃជាមង្គលវិសេសជួយបណ្ដាលឲ្យខ្ញុំរស់នៅយ៉ាងស្ងប់សុខដើម្បីបំពេញកុសលផលបុណ្យឲ្យដល់ម្ចាស់កម្មពីរបស់ខ្ញុំផងចុះមកធ្វើជាសត្វទឹកមាត់យើងទាំងថាឯងកំពុងតែគិតអីចំពោះកូនស្រីរបស់យើងបើឯងនៅតែមិនព្រមលះបង់លមោបស៊ីទៀតនោះយើងនឹងអើយប្តឹងប្តឹងមួយម៉ាត់ក៏ប្តឹងពីរម៉ាត់ក៏ប្តឹងសម្ដេចអ៊ំរបស់នាងសូម្បីតែនាងក៏ដឹងថាសម្ដេចអ៊ំអងពីរត់របស់នាងនោះត្រង់ជារាមិញពុកអស់ហើយគ្មានកម្លាំងទៅប្រយុទ្ធតទល់ជាមួយនៅនដាគេទេក៏មកមើលងាយដាច់ចាក់របស់ត្រង់តែជាសម្ដេចអង្គរបស់យើងណាយើងមិនដឹងអង្គអិនឈិតដូចមុនទេតែយើងនឹងបុកនឹងម៉ែឆ្លោះគ្នាទៀតហើយឯងអូយអត់ទេកូនអត់ទេម៉ែណាគ្រាន់តែអប់រំស្ដីប្រដៅពុករបស់កូនឲ្យធ្វើជាយកដល់ល្អយកត្រូវតែមានចិត្តមេត្តាធម៌ជាមួយក្មេងដើម្បីឲ្យក្មេងក្មេងស្រឡាញ់យកឡើងនោះអីរបស់ណារបស់ចេញទៅអើរបស់អើយទៅអើយអាយ៉ាអូយ៉ាអូយអាយ៉ាអូយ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 លោកអាម៉ាអូយចែកទៀតហើយវិញឯទៅបណ្ដុំនេះទៀតចាក់ទៀតហើយបាត់ទេទៅហើយអូយអាយ៉ាអត់ស៊ីវត្ថុចង់ដាស់ហើគ្មានសម្បត្តិថ្លៃធ្នូអីសោះហើយវិញអូយប៉ិចស្រស់ស្អាតមែនតើអើយយ៉ាថ្លៃធ្នូយ៉ាងម៉េចទៅលោកអាម៉ាតនេះចូលមកពួនសិនទៅមកលឺឡើងមកអូយអើយយើងត្រមនឹងយកកណីនោះលេខបាទទៀតហើយវើយនាងជាប្រពន្ធអើយនិយាយដល់ប្រពន្ធវារបស់យើងតែត្រូវតែត្រមព្រោះអីខិនខ្លួនរបស់នាងកុមារីនោះវាឈ្ងុយដូចជាក្លិនផ្កាឈូកអញ្ចឹងអើយបើនិយាយគឺស្រក់ទឹកមាត់អើយចង់ចោតតែស៊ីក្មេងចង់តែស៊ីក្មេងអើយជួយចោតស៊ីក្មេងអត់មានអីស៊ីអីចង់ស៊ីក្មេងមើលហើយមិនជួនលោកអាម៉ាទៅឲ្យវាស៊ីទៅត្រូវឲ្យលៀបខ្លាចហើយយកវាទៅតែបដោះទៅណាស់បើយើងមិនដឹងក្មេងទេយើងដល់ខ្លួនយើងខ្លួនទៀតអើយ
ក្មេងបបដាទៅវិញហេទៅបដិបនេះមានក្មេងដែរនាងជាទេពធីតាតូចដែលកើតនៅក្នុងផ្កាឈូកមានប្រស្នាដែលនាងតូចត្រូវដោះអាចច្បាស់នៅអនាគតមេដាសូមឲ្យបនប្រើសតិបញ្ញាឲ្យកាត់គុណដល់អ្នកដែលរងទុក្ខលំបាកដើម្បីឲ្យការទានបារមីដល់ធំធេងទៅថ្ងៃមុខមេដាសូមឲ្យនាងប្រើសតិបញ្ញាឲ្យកាត់គុណដល់អ្នកដែលរងទុក្ខលំបាកដើម្បីឲ្យការទានបារមីដល់ធំធេងទៅថ្ងៃមុខមេដាសូមឲ្យនាងប្រើសតិបញ្ញាឲ្យកាត់គុណដល់អ្នកដែលរងទុក្ខលំបាកដើម្បីឲ្យការទានបារមីដល់ធំធេងតទៅថ្ងៃមុខកេសរឈូកមានគុណចូលប្រើកេសរឈូកនិងទឹកស័ក្តិសិទ្ធិជាថ្នាំព្យាបាលសពរោគាផងចុះបាទធម្មធីតាកុំជឿថាថ្ងៃណាមួយព្រះអង្គច្បាស់ជាត្រូវជួបនឹងគេទាំងពីរជាមិនខានទេក្រាតូនអរគុណលោកណាស់មើលជួងច័ន្ទដែលចាំដាស់តឿនស្មារតីយើងស្មារតីហេតុអីក៏មិនកាត់ជាមួយមនុស្សម្នាគ្មានទីបញ្ចុះជាថ្នាំព្យាបាលសពរោគាផងចុះបាទធម្មធីតាយល់សពឃើញអីកូនយល់សពឃើញថាព្រះមេដាប្រឹក្សាមកប្រាប់ថ្នាំទឹកដល់កូនហ៎មកថ្នាំទឹកឯងថ្នាំស្អីគេអូយអីមិនបាច់ដឹងបានទេហ៊ឺថ្នាំអីគេកូនគេសពផ្កាឈូកហើយនឹងទឹកស័ក្តិសិនអឺហ៎ស្អីគេទឹកសន្សានកណ្ដាលអាកាសប្រកាសជាទឹកសន្សានកណ្ដាលអាកាសនៅលើឋានសួគ៌ហើយចូលរសារសម្បត្តិដ៏មានតម្លៃនេះទុកចុះនៅកន្លែងដែលខ្ពស់បំផុតនៅលើឋានសួគ៌នៅចុងអាកាសយើងតាមរត់តែងអស់នឹងកូនមកឆ្ងាញ់ណាស់ទៅមកដល់ភ្នំព្យុហគិរីដែលមានឈ្មោះថាខ្ពស់បំផុតដោយដែនដីដែលទៅកាន់ឋានសួគ៌ជាង
តែមិនឃើញមានតម្រុយតែងអន់ឲ្យនឹងកូនសោះអើសុំកុំឲ្យរេថយអីក្រាបទូលត្រង់តាំងប្រតិយដើម្បីតាមរកព្រះជាយានិងព្រះអរហ័នឲ្យទូលបង្គំជឿថាថ្ងៃណាមួយព្រះអង្គច្បាស់ជាត្រូវជួបនឹងគេទាំងពីរជាមិនខានទេក្រាបទូលអរគុណលោកណាស់មឿនជួងច័ន្ទដែលចាំដាស់តឿនស្មារតីយើងស្មារតីហេតុអីក៏មិនកាត់ជាមួយមនុស្សម្នាឲ្យនៅជាប្រលឹងដើម្បីជួយទប់ស្កាត់មោហៈទោសៈសូមត្រង់គម្រាបថាថ្ងៃផ្អែមល្ហែមដែលកន្លងមកអីក្រាបទូលថ្ងៃខាងមុខរងចាំហើយព្រះរាជបុត្រប្រកាសជាមានឱកាសដោះស្រាយអ្វីដែលខុសហើយក្រាបទូលយើងទៅមឿនជួងច័ន្ទយើងនឹងតាមរត់តែងអននឹងកូនឲ្យឃើញហឺដើរមក3យប់3ថ្ងៃហើយណាលោកអាម៉ាតឆ្លងព្រៃកាត់យក្សមកបានតែនៅតែមកដល់កន្លែងដែលប្រថាប់របស់ព្រះមហេសីនិងព្រះរាជាច័ន្ទវឌិសុអើយខ្ញុំក៏ពុកតែដល់ហើយតា3ថ្ងៃ3 4 5 6 7 8ដល់ហើយហើយតាដល់ទេក្រាទូលអឺអឺអឺអត់មានខ្លាំងស្អីទេជប់ខ្លួនបែបហ្នឹងអូយអូយអូយតោកតោកជាប់តោកជាប់តោកជាប់អូយទៅបាត់ហើយទៅបាត់តែម្ដងហើយតោកជឹងអត់ជាប់ទៅវិញយើងនឹកឃើញថាព្រះគិថាមួយនេះជាព្រះគិថាប្រែកាយហ៎អូយស្អាតស្អាតណាស់ល្អជាងគិថាបំងកាយបន្តិចណាអើយមិនបាច់ទេមិនបាច់ទេខ្លាចដូចដើមទៀនអើយគ្មានទេអត់មានទេនេះតោកជឿឲ្យជាប់ទៅមើលអើចាប់ចាប់អើទៅជោគជោគជោគតែចាំតែបាទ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 អូយជិះហេអេលោកអាម៉ាតសូត្រខោទីដឹងមិនក៏ខ្ញុំមានរោគរៀងបែបនេះអញ្ចឹងណាហាបន្ធូរអើយខ្ញុំក៏អញ្ចឹងដែរខ្ញុំមិនគួរជឿទេលោកអាម៉ាតអើយមើលចុះមិនក៏កាយវិការបែបនេះជាក៏ដូចគ្នាហេតុអីក៏រុកល្អដាច់សាច់ល្អរបស់ខ្ញុំមិនក៏ខ្លាចទៅជីកគក់ទៅវិញលោកហើយអើយយើងធំខ្លួនមនុស្សយើងនឹងចាប់វាហែកទីយ៉ាមិនឃើញមានផលនឹងឃើញមានតែអាគីងគក់3ក្បាលនេះតែប៉ុណ្ណោះអាចគីគូជើតបអាការបាថោកអីយើងមិនចូលចិត្តស៊ីគីគូហើយយើងក៏មិនចូលចិត្តភ្លបពឹសដែរយើងក៏មិនចូលចិត្តចឹងតែតាខ្វៃនោះដើម្បីចាប់វាយកមកហែកស៊ីសាច់វានោះទៅយឺតឡើងឯឡូអាម៉ាតវាទៅហើយប្រែក្លាយទៅជាមនុស្សសិនទៅអឺអលឡាទៅប្រែកាយទៅជាមនុស្សវិញទៅប្រែកាយទៅគឺថាហើយប្រែកាយទៅឲ្យលើឡើងទៅប្រែកាយភ្លាមទៅឲ្យលើឡើងខ្ញុំភ្លេចគេថាបាត់ទៅហើយអូយអញ្ចឹងឲ្យរាល់តលើងហ្នឹងអើយអើយបើអញ្ចឹងពីបងហើយអើយចេះតាមបាក់អត់ចាំប្រែមកវិញស្អាតណាបាត់ធေါអាណិតអ្នកមិញម្នាក់នោះខ្លាំងណាស់ព្រះរាជកុមារពេលនេះមិនដឹងយ៉ាងម៉េចក៏មិនដឹងដែរគាត់ជាស្ត្រីថែមទាំងមានរូបរាងកាយដូចជាបៃសាចអ្នកមីងក៏រស់នៅយ៉ាងមិនការទៅណមកពីរូបកាយជាបៃសាចនឹងហើយដែលជាគ្រោះជួយបំបាំងបានបាត់ដង្កេងក៏បារម្ភអីហើយព្រះរាជកុមារមិនឆ្ងល់ខ្លះទេថាគាត់ជាណាហើយមកពីណាមនុស្សតោកចាព្រះមេដាប្រដៅឲ្យយើងជួយមនុស្សទន់ខ្សោយបាត់ដង្កេងឯងចង់ដឹងធ្វើអ
ឺគួរសង្ស័យអ្នកក្រាបទូលអប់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 ជួយផងជួយផងមិនគួរជឿសត្វលោកអាម៉ាអើយអើយយើងក៏មិនចង់ជឿខ្លួនឯងដែរថាអឺនេះព្រះកូបាដែលពួកយើងជួបនៅក្នុងព្រៃតាជួយផងជួយពួកខ្ញុំផងជួយប្រាក់ប្រាក់ឡាខ្ញុំវិញទៅអើខ្ញុំចង់ខ្លាចជាមនុស្សវិញសំឡេងស្អីហ្នឹងជួយយើងផងជួយយើងផងគេប៉ះជាមនុស្សមែនជួយយើងផងជួយយើងផងចាញ់យើងជួយពួកលោកអើអូយស្រស់ស្អាតណាស់ខ្ញុំខ្លាចទៅជាមនុស្សវិញហើយខ្ញុំខ្លាចជាមនុស្សវិញហើយទៅទៅទៅជួយមើលយើងតិចមើលវិញហីបាត់អាស្រាញ់គូអស់ហ្នឹងវិញបាទហើយគឺយើងខ្លាចជាមនុស្សហើយអឺយើងក៏មិនចង់ដឹងគេហេគេបន្ទាត់បាននិយាយថាអស់គុណឲ្យជួយពួកយើងដល់ហើយទេដាស់អើយព្រះកូបាអឺជាព្រះកូបាដែលជួយពួកយើងនៅក្នុងព្រៃធំនោះពិតមែនទេតើវៃអឺមែនហើយតែងអូនតែងអូនអូននៃណាតែងអូនតែងអូនតែងអូនអូននៃណាអូននៃណាតែងអូនតែងអូនអូនណាតែងអូនតែងអូន